សួស្តីបងប្អូនអរគ្នាយប់នេះចេញមកឡងទៀតហើយអាចកំបាំងយប់នេះក៏ទទួលបាននៅរឿងរ៉ាវមួយអំពីពូម្នាក់ដែលគាត់រស់នៅខេត្តបាត់ដំបងគាត់មានឈ្មោះថាពូមិចរឿងរ៉ាវមួយនេះគឺជារឿងដែលគេដំណើរតគ្នាមកទេប៉ុន្តែខ្ញុំស្ដាប់ការបកស្រាយរបស់គាត់ស្ដាប់ការសម្រាយរបស់គាត់ទៅវាតំណងដែរដល់ពេលអញ្ចឹងខ្ញុំក៏លើកយករឿងហ្នឹងមកដំណើរតចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់ហើយចង់ដឹងថាតើរឿងរ៉ាវមួយហ្នឹងវាមានភាពព្រឺព្រួចអ្វីខ្លះនោះសូមបងប្អូនអរគ្នាតាមដានស្ដាប់ជាមួយខ្ញុំបាទទាំងអស់គ្នាប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនបងប្អូនបន្តិចរឿងរ៉ាវនេះវាមានបង្កប់នៅអបិយជំនឿអភិនិហាជាច្រើននៅក្នុងសាច់រឿងមួយហ្នឹងហើយរឿងមួយនេះក៏វាអត់វែងដែររឿងខ្លីដែរទេប៉ុន្តែខ្ញុំនឹងព្យាយាមសម្រាយនិងបង្រួមនៅសេចក្តីឲ្យងាយយល់ឲ្យងាយស្ដាប់ចែកជូនដល់បងប្អូនទាំងអស់គ្នាអូខេហើយដូច្នេះហើយកុំឲ្យខាត់ពេលយូរទៅទស្សនាស្ដាប់ជាមួយខ្ញុំបាទទាំងអស់គ្នារឿងរ៉ាវមួយនេះបានកើតឡើងនៅក្នុងភូមិមួយមានឈ្មោះថាភូមិអន្លង់ជ្រៅនៅក្បែរភូមិអន្លង់ជ្រៅហ្នឹងមានវត្តបុរាណមួយដែលសេសសល់ពីសម័យសង្គ្រាមស៊ីវិលក្នុងស្រុកខ្មែរយើងវត្តនោះមានឈ្មោះថាវត្តភ្នំដីនៅបរិវេណវត្តទាំងមូលគឺពោពេញទៅដោយដើមឫស្សីនិងដើមឈើតូចធំទាំងឡាយនៅក្បែរវិហារចាស់ហ្នឹងក៏មានដើមពោធិ៍មួយដើមយ៉ាងធំត្រឈឹងត្រឈៃហើយនៅខាងក្រោមដើមពោធិ៍ហ្នឹងមានថ្មបុរាណម្ដុំនៅពីក្រោមហ្នឹងបើតាមជីតារបស់ពូមិចគាត់បានដំណើរប្រាប់ពូមិចថាកាលពីដើមហ្នឹងនៅក្នុងវត្តភ្នំដីហ្នឹងគឺមានព្រះសង្ឃមួយអង្គដែលលោកបានកប់ទុកនៅទ្រព្យកំណប់នៅក្នុងវត្តភ្នំដីនឹងឯងក៏ប៉ុន្តែគេអត់ដឹងថានៅម្ដុំណាទេដល់អញ្ចឹងអ្នកស្រុកអ្នកភូមិខ្លះក៏គេសន្មត់ថាប្រហែលជាព្រះអង្គហ្នឹងកប់ទុកនៅក្រោមដើមពោធិ៍ពីក្រោមថ្មបុរាណនឹងឯងអាហ្នឹងមតិខ្លះបាទហើយមតិខ្លះទៀតក៏គេថាប្រហែលជាកប់នៅក្បែរពហិយចាស់នឹងឯងប៉ុន្តែសូមបញ្ជាក់ថានៅក្នុងបរិវេណវត្តទាំងមូលហ្នឹងគឺវាមានសភាពស្ងប់ស្ងាត់អ្នកស្រុកអ្នកភូមិដែលរស់នៅទីនោះក៏អត់ហ៊ានទៅក្បែរដែរដោយសារថាពេលខ្លះគេមានឮសំឡេងជួងបុរាណនៅឯពាក់កណ្ដាលអាត្រៀតប្រហែលជាខ្ទង់ម៉ោង11 12ហ្នឹងអ្នកស្រុកអ្នកភូមិខ្លះក៏ដើរឆ្លោះត្រីឆ្លោះកង្កែបអញ្ចឹងទៅគាត់ស្រាប់តែឮស្នូជួងបុរាណហ្នឹងវាយចេញអំពីបរិវេណនៃវត្តហ្នឹងឯងប៉ុន្តែស្នូជួងហ្នឹងគឺវាមានភាពរន្ធត់ខ្លាំងមែនទែនធ្វើឲ្យអ្នកស្រុកអ្នកភូមិហ្នឹងគឺមានភាពខ្លាចរអាលអត់ហ៊ានទៅក្បែរទីនោះទេដល់ពេលអញ្ចឹងនិយាយពីបរិះ2នាក់គាត់ម្នាក់ឈ្មោះចាបម្នាក់ទៀតឈ្មោះថាបងសុកខ្ញុំសុំហៅបងសុកបងចាបអញ្ចឹងទៅងាយស្រួលក្នុងការហៅឈ្មោះរបស់គាត់ពួកគាត់ទាំងពីរនាក់ហ្នឹងគឺជាមនុស្សម្នាក់ដែលរស់នៅក្នុងភូមិលងជ្រៅហ្នឹងប៉ុន្តែជីវភាពរបស់ពួកគាត់ហ្នឹងគឺក្រខ្សត់ខ្លាំងមែនទែនបើយើងធៀបទៅជាមួយនឹងជីវភាពអ្នកស្រុកអ្នកភូមិគឺគាត់ក្រមហាក្រហ្មងណាប៉ុន្តែក្នុងចំណោមពួកគាត់ទាំងពីរនាក់ហ្នឹងមានម្នាក់គាត់ឈ្មោះថាបងចាបហ្នឹងគាត់គឺជាមនុស្សម្នាក់ដែលចូលចិត្តប្រើការសម័យនឹងខ្ពស់ចង់បានទ្រព្យរបស់ដោយមិនបញ្ចេញកម្លាំងកាយកម្លាំងចិត្តមិនបញ្ចេញនៅការប្រឹងប្រែងស្វះស្វែងរកអីទេចូលចិត្តតែប្រើសេចក្តីសម័យគិតបើសិនជាមានខ្មោចប្រាប់កំណប់អីហ្នឹងគាត់ទៅជីកកកាយអីយកហ្នឹងអាការសម័យរបស់គាត់ហ្នឹងឯងដល់ពេលអញ្ចឹងចៃដន្យហ្នឹងក៏បងចាបហ្នឹងគាត់បានដឹងរឿងរ៉ាវអំពីការដំណើរតគ្នាពីវត្តបុរាណហ្នឹងថាមានទ្រព្យកំណប់អីនៅកប់ទុកតាំងពីសម័យសង្គ្រាមអីមករហូតដល់ពេលបច្ចុប្បន្នគាត់ហ្នឹងក៏បានគិតថាបើសិនជាគាត់នឹងទៅជីកកំណប់នឹងបានហ្នឹងជីវភាពរបស់គាត់ហ្នឹងល្អប្រសើរជាងនេះខ្លាំងគាត់នឹងអាចក្លាយទៅជាអ្នកមាននៅក្នុងស្រុកភូមិគាត់ហ្នឹងឯងដល់អញ្ចឹងគាត់គិតហើយគាត់ក៏បានទៅបបួលមិត្តភ័ក្តិរបស់គាត់ហ្នឹងឈ្មោះថាបងសុកតែបងសុកហ្នឹងគឺជាមនុស្សមួយដែលពូកែខ្លាចមនុស្សដែលស្មោះត្រង់ហើយមនុស្សដែលសុភាពរាបសារស្លូតបូតខុសពីបងចាបទៅបបួលបងសុកដល់ពេលគាត់ទៅបវល់បងសុកបវល់លើកទី1លើកទី2ហ្នឹងគឺអត់បានជោគជ័យអីទេបងសុកគាត់បដិសេធទាំងអស់ដោយសារតែគាត់ខ្លាចថានៅពេលដែលគាត់ទៅគឺគាត់អត់មានជីវិតមកវិញទេពីព្រោះចាស់គាត់ដំណាលថាបើសិនជាមានអ្នកណាហ៊ានទៅប៉ុនពងចង់ជីករកទ្រព្យកំណប់អីនៅក្នុងវត្តបុរាណហ្នឹងគឺកុំសង្ឃឹមថាមានជីវិតបានវិលត្រឡប់មកផ្ទះសបែងវិញគឺអត់មានទេ
អានេះគឺបងសុកហ្នឹងគាត់បានស្ដាប់ពីចាស់ៗគាត់ប្រាប់ចឹងហើយគ្មាននរណាហ៊ានទៅក្បែរហ្នឹងទេប៉ុន្តែដោយការលួងលោមដោយការបញ្ចុះបញ្ចូលពីបងចាបធ្វើឲ្យបងសុកហ្នឹងគាត់គិតថាបើសិនបើពួកគាត់បានទៅជីកកកាយរកឃើញទ្របកំណប់ហ្នឹងមែនជីវភាពរបស់គាត់ហ្នឹងល្អប្រសើរមិនចាំបាច់ភ័យព្រួយអីរោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកអីទៀតទេដល់អញ្ចឹងក៏បងសុកហ្នឹងសម្រេចចិត្តទៅជាមួយបងចាបហ្នឹងដោយភាពស្ទាក់ស្ទើរពួកគាត់ក៏បានណាត់ថ្ងៃគ្នាថាថ្ងៃនេះត្រូវចាក់ចេញទៅអញ្ចឹងណានឹងថ្ងៃអញ្ចឹងកាត់រំលងមក 3-4 ថ្ងៃក្រោយហ្នឹងពួកគាត់ក៏បាននាំគ្នារៀបចំនៅរបស់របរផ្សេងមានដូចជាចបចនិចបកីអីផ្សេងហ្នឹងដើម្បីទៅកាន់បរិវេណនៃវត្តហ្នឹងស្វែងជីករកកំណប់ហ្នឹងឯងឡងប្រហែលជាខ្ទង់ម៉ោង 10 ម៉ោង 10 យប់ពួកគាត់ក៏បានចេញដំណើរចាកចេញពីភូមិរបស់គាត់ហ្នឹងឆ្ពោះទៅកាន់វត្តភ្នំដីដែលជាវត្តបុរាណសេសសល់ពីសម័យសង្គ្រាមហ្នឹងអំឡុងពេលដែលពួកគាត់ដើរទៅតាមផ្លូវហ្នឹងគាត់ថាទិដ្ឋភាពគឺវាស្ងប់ស្ងាត់វាលឺសូរទៅសំឡេងក្អាត់ចង្រិតយំនិងអមទៅដោយខ្យល់បក់ប៉ះលឹកឈើរសៀកមកប៉ះខ្លួនគាត់តិចធ្វើឲ្យពួកគាត់ហ្នឹងព្រួយព្រឺខ្នងព្រឺក្បាលព្រឺរោមអស់ហើយប៉ុន្តែដោយភាពលោភលន់ភាពចង់បានរបស់គាត់ហ្នឹងវាធ្វើឲ្យគាត់ហ្នឹងកាត់បន្ថយនៃការភ័យខ្លាចហ្នឹង 50% ដែរកាត់រំលងនៅពេលដែលពួកគាត់ទាំងពីរហ្នឹងមកដល់ចិត្តវត្តពួកគាត់ក៏បានសម្លឹងទៅកាន់បរិវេណនៃវត្តទាំងមូលគាត់ថាពេលហ្នឹងគឺទិដ្ឋភាពវាសែនស្ងប់ស្ងាត់ឬសូរតែសំឡេងសត្វខ្លែងស្រាកសត្វទីទុយសត្វមៀមអីវាយំទៅហឹងអើងកងអញ្ចឹងទៅធ្វើឲ្យទិដ្ឋភាពពេលហ្នឹងវាព្រឺព្រួយធ្វើឲ្យគាត់នឹងមានភាពភ័យខ្លាចខ្លាំងសម្បើមដែរប៉ុន្តែដូចខ្ញុំនិយាយចឹងអាភាពលោភលន់របស់គាត់នឹងវាច្រើនជាងភាពភ័យខ្លាចទៅធ្វើឲ្យពួកគាត់សម្រេចចិត្តនាំគ្នាចូលទៅក្នុងបរិវេណវត្តមួយហ្នឹងដើម្បីស្វែងរកជីកកំណប់នៅពេលដែលពួកគាត់ទាំងពីរហ្នឹងបានចូលទៅដល់ក្នុងបរិវេណវត្តទាំងមូលពេលនោះពួកគាត់ទាំងពីរក៏បានឮស្នូរសំឡេងជួងបុរាណមួយបានបន្លឺឡើងចេញអំពីវិហារចាស់ហ្នឹងឯងនៅពេលដែលគាត់បានឮគាត់ថាស្នូរជួងហ្នឹងគឺវាបង្កប់ទៅដោយអត្តន័យដ៏ព្រឺព្រួយធ្វើឲ្យពួកគាត់ហ្នឹងភ័យខ្លាំងមែនតើធ្វើឲ្យពួកគាត់ហ្នឹងគឺភ្លេចភ្លាំងស្មារតីម្ដងដែរដោយសារតែស្នូរសំឡេងជួងហ្នឹងគាត់ថាអាស្នូរសំឡេងជួងហ្នឹងវាលាន់ឮពេញមកបរិវេណវត្តហ្នឹងឯងបន្ទាប់មកបងចាបហ្នឹងក៏បាននិយាយលួងលោមបងសុកដោយពាក្យសម្ដីផ្សេងកុំឲ្យបងសុកហ្នឹងគាត់ខ្លាចពេកហើយដល់ពេលចឹងទៅបងចាបហ្នឹងគាត់ក៏សម្លឹងទៅកាន់ដើមពោធិ៍មួយដើមដែលនៅក្បែរវិហារចាស់ហ្នឹងហើយគាត់សន្មតថាទ្របកំណប់ហ្នឹងប្រកាសជានៅក្រោមដើមពោធិ៍ហ្នឹងឯងអត់នៅទីណាក្រៅពីក្រោមដើមពោធិ៍ឯដោយសារតែគាត់ឮចាស់និយាយថាមានថ្មបុរាណហ្នឹងហើយប្រហែលជាកំណប់ហ្នឹងកប់ក្រោមថ្មហ្នឹងឯងទុកជាការចំណាំហ្នឹងឯងចឹងពួកគាត់ទាំងពីរហ្នឹងក៏ដើរតម្រង់ទៅកាន់ដើមពោធិ៍ហ្នឹងបន្ទាប់ពីគាត់ដើរកលឹងមើលជុំវិញដើមពោធិ៍ហ្នឹងអស់ហើយគាត់មើលឃើញថាមានតែកន្លែងមួយដែលជាកន្លែងមើលទៅគួរឲ្យចាប់អារម្មណ៍មែនទែនគឺកន្លែងថ្មបុរាណនៅក្រោមដើមពោធិ៍ហ្នឹងចឹងពួកគាត់ក៏នាំគ្នាជីកនៅពីក្រោមថ្មបុរាណហ្នឹងអំឡុងពេលដែលពួកគាត់កំពុងតែជីកនេះបងសុកគាត់ក៏បានឮសំឡេងខ្មោចមនុស្សស្រីបំពេកូននៅលើចុងឈើល្វើយចឹងទៅកូនហើយដេកទៅកូនហើយដេកទៅចឹងទៅល្វើយនៅលើដើមពោធិ៍ហ្នឹងតែអាសំឡេងដែលបំពេកូនហ្នឹងវាបង្កប់ទៅដោយភាពឈឺចាប់ផងវាបង្កប់ទៅដោយភាពខូខើផងវាបង្កប់ទៅដោយភាពខឹងសម្បាផងចឹងគាត់ថាសំឡេងបំពេកូនហ្នឹងគឺបញ្ជាក់ន័យថាគេកំពុងតែខឹងពួកគាត់ហ្នឹងមកជីកកកាយទ្របកំណប់ដែលគេបានរក្សានេះដល់អញ្ចឹងបងសុកគាត់ក៏បានបបួលបងចាបហ្នឹងត្រឡប់ទៅផ្ទះវិញប៉ុន្តែបងចាបគាត់អត់ព្រមទេដោយសារថាគាត់មកដល់កន្លែងហ្នឹងហើយអញ្ចឹងរឿងអីដែលគាត់ត្រូវទៅវិញបើគាត់ទៅវិញតើតាមានបានកំណប់ហ្នឹងទៅជាមួយដែរបើគាត់ទៅទោះបីថាបងសុកគាត់ព្យាយាមបញ្យល់បងចាបដោយហេតុផលណាមួយក៏ដោយបងចាបគាត់ស្ដាប់លេងចូលហើយពីព្រោះនៅក្នុងខួរក្បាលរបស់គាត់ពេលហ្នឹងគឺនឹកឃើញតែទ្របកំណប់របស់គាត់ហ្នឹងឯងអញ្ចឹងពួកគាត់នាំគ្នាជីក
តែបងសុកគាត់ជីកដោយភាពភ័យខ្លាចគាត់ជីកផងគាត់សម្លឹងនេះនោះផងសំលេងខ្មោចបំពេហ្នឹងក៏បានស្ងាត់ទៅតែអ្វីដែលចេញមកបន្តទៀតគឺសំលេងខ្មោចមនុស្សស្រីហ្នឹងបាននិយាយមកកាន់ពួកគាត់ទាំងពីរថាបើពួកអ្នកឯងព្យាយាមជីកកកាយយកទ្រព្យកំណប់របស់យើងដែលបានថែរក្សានៅទីនេះពួកឯងគ្មានសង្ឃឹមនឹងមានជីវិតត្រឡប់ទៅកាន់ផ្ទះវិញទេយើងឲ្យជំរឿសពួកឯងពីរទី1ឯងត្រូវតែបោះបង់សេចក្តីព្យាយាមក្នុងការជីកកកាយយកទ្រព្យសម្បត្តិរបស់យើងដែលខំថែរក្សាទី2បើឯងព្យាយាមជីកកកាយឯងនឹងត្រូវស្លាប់ក្នុងពេលឥឡូវនេះគ្រាន់តែបងសុកគាត់ឮប៉ុណ្ណឹងគាត់ក៏បានបវល់បងចាបនឹងរត់ចេញពីកន្លែងហ្នឹងតែបងចាបនេះគាត់អត់ព្រមរត់តាមបងសុកទេគាត់នៅតែព្យាយាមជីកកកាយបន្តទៀតនិយាយពីបងសុកគាត់ក៏បានរត់ចេញពីវត្តចាស់ហ្នឹងទៅដល់បងចាបគាត់ក៏ចេះតែព្យាយាមជីកនៅពេលដែលគាត់កំពុងតែជីកនេះគាត់ក៏ទៅប៉ះនឹងអាដុំអីរឹងមួយយ៉ាងឬសូតែភើងគាត់ក៏ឆ្ងល់បន្ទាប់មកគាត់ក៏ជីកអាកលឹងដុំដែលរឹងហ្នឹងនៅពេលដែលគាត់ជីកកលឹងហើយគាត់កាយដីចេញពីលើអាដុំហ្នឹងទើបគាត់ដឹងថាអ្វីដែលគាត់ប៉ះមុននឹងបន្តិចគឺជាកេះបុរាណមួយដែលរុំដោយច្រវាក់ដោយឆេះមួយដល់ពេលគាត់ឃើញកេះបុរាណហ្នឹងហើយគាត់ចាប់ផ្ដើមរំភើបហ្មងអញ្ចឹងមានន័យគាត់សន្មតថាកំណប់ទ្របទាំងអស់ហ្នឹងគឺវានៅក្នុងកេះហ្នឹងឯងគាត់ចាប់ផ្ដើមរំភើបចិត្តគាត់បាត់អស់ហើយភាពភ័យខ្លាចពេលនោះវិញ្ញាណខ្មោចស្រីម្នាក់ដែលបំពេកូនហ្នឹងក៏បីកូនរបស់នាងហើយសំយត់ចោះពីដើមពោហ្នឹងមកលើដីក៏បាននិយាយមកកាន់បងចាបហ្នឹងម្ដងទៀតជាការពមៀនថាបើសិនជាបងចាបបោះបង់នៃសេចក្តីព្យាយាមនឹងហើយត្រឡប់ទៅផ្ទះវិញនោះនឹងមានជីវិតប៉ុន្តែនាងក៏ដាក់បដាសាដែរក្នុងពេលហ្នឹងជាតិហ្នឹងគឺឲ្យបងចាបនិងមិត្តភ័ក្តិរបស់គាត់ហ្នឹងរស់នៅដោយភាពក្រីក្រអស់មួយជីវិតអានេះគឺជាបដាសាខ្មោចស្រីម្នាក់ហ្នឹងដល់ពេលអញ្ចឹងបងចាបគាត់អត់មានគិតអំពីអ្វីដែលវិញ្ញាណស្រីម្នាក់ហ្នឹងខ្មោចស្រីម្នាក់ហ្នឹងបានពមៀនមកកាន់គាត់ទេគាត់នៅតែព្យាយាមលើកកេះនឹងចេញពីអណ្ដៅហ្នឹងនៅពេលដែលគាត់លើកកេះនឹងចេញពីអណ្ដៅហ្នឹងផុតហើយគាត់ក៏បានកោះកេះនឹងមើលទៅគាត់ថានៅក្នុងកេះគឺស្ពោពេញទៅដោយមាសភ្លឺច្រាលអស់ហើយចាំងមកដាក់ភ្នែកគាត់ដល់ពេលអញ្ចឹងអាភាពសេចក្តីលោភលន់ចង់បានរបស់គាត់នោះវាចេះតែកើនឡើងភ្លេចអស់ហើយនៅសេចក្តីស្លាប់នៅពេលដែលវិញ្ញាណខ្មោចស្រីម្នាក់នឹងឃើញថាការដែលគាត់ពមៀនទៅកាន់បងចាបវាគ្មានប្រសិទ្ធភាពពេលហ្នឹងវិញ្ញាណខ្មោចស្រីម្នាក់ហ្នឹងក៏បានលុកដៃរបស់នាងមកច្បាច់កបងចាបហើយរុញតម្លាក់ទៅក្នុងដៅកំណប់ហ្នឹងឯងនៅពេលដែលបងចាបធ្លាក់ទៅដល់ដៅកំណប់ហ្នឹងហើយដីដែលនៅក្នុងបរិវេណវត្តទាំងមូលនោះក៏ចាប់ផ្ដើមកើឡើងជួយឡើងវាហាក់បីដូចជាមានចលនាអញ្ចឹងពេលនឹងឯងអាដីអាចដីដែលគាត់បានជីកនោះក៏វាបាក់មកសង្កត់គ្របបងចាបនឹងធំកកគាត់ក៏ខំប្រឹងស្រែកឲ្យគេជួយប៉ុន្តែវាគ្មានសំឡេងរបស់គាត់នោះគឺវាគ្មានឮទៅដល់ភូមិទេដោយសារតែវត្តនោះវាឆ្ងាយផងអញ្ចឹងអត់មាននរណាមកជួយគាត់បានទេបងចាបក៏គាត់បានសម្លឹងមើលទៅលើដើមពោនឹងឯងភ្នែករបស់គាត់បើកធំមាត់របស់គាត់នោះក៏ចំហអាចដីដែលគាត់ជីកហ្នឹងក៏ចូលពេញមាត់គាត់នឹងឯងធ្វើឲ្យគាត់ហ្នឹងដាច់ខ្យល់ស្លាប់ភ្លាមកាត់រំលងមកដល់បងសុកដែលគាត់បានមកដល់ផ្ទះហើយគាត់ក៏អត់ទាន់យករឿងរ៉ាវទាំងអស់ហ្នឹងទៅប្រាប់អ្នកណាដែរលុះដល់ព្រឹកឡើងគាត់ក៏បានដើរមកផ្ទះបងចាបពេលហ្នឹងទើបគាត់ដឹងថាបងចាបអត់នៅផ្ទះទេអញ្ចឹងបងសុកគាត់សន្មតថាបងចាបប្រកាសជាស្លាប់ហើយបាត់បង់ជីវិតនៅក្នុងវត្តហ្នឹងហើយគាត់ក៏បាននាំដំណឹងទាំងអស់ហ្នឹងរឿងរ៉ាវទាំងអស់ហ្នឹងទៅប្រាប់លោកមេភូមិបានស្ដាប់គ្រប់រឿងរ៉ាវគ្រប់ជ្រុងជ្រោយហើយក៏បានបបួលអ្នកស្រុកអ្នកភូមិនិងលោកតាអាចារ្យម្នាក់ដើម្បីទៅជាមួយគាត់នឹងនៅពេលដែលគាត់ចូលទៅដល់ក្នុងបរិវេណវត្តទាំងមូលហើយគាត់ក៏បានដើរសម្ដៅទៅកាន់ដើមពោធិ៍ដែលពួកគាត់បានជីកកាលពីយុគមិញពេលដែលពួកគាត់ទៅដល់អ្វីគ្រប់យ៉ាងគឺវាហួសពេលអស់ហើយបងសុកគាត់បានស្លាប់ដោយបើកភ្នែករបស់គាត់នោះគឺសម្លឹងមើលទៅលើដើមពោធិ៍ហើយអាកេះដែលមានមាសមានពេជ្រអីកាលពីយុគមិញហ្នឹងក៏វាបាត់ចេញពីទីហ្នឹងដែរនៅសល់តែសាកសពបងចាបដែលស្លាប់នៅក្នុងរណ្ដៅកប់ដីធំកកហ្នឹងឯងហើយភ្នែករបស់គាត់ក៏សម្លឹងថ្លែមើលទៅលើហ្នឹងអញ្ចឹងគឺវិញ្ញាណរបស់គាត់អត់ទៅណាទេនៅចាំកំណប់ហ្នឹងឯង
ហើយដល់ពេលចឹងទៅក៏អ្នកស្រុកអ្នកភូមិនឹងបានគាស់កកាយយកសាកសពរបស់គាត់នឹងមកធ្វើបន់តាមធម្មតាទៅដល់ឃើញហេតុការណ៍អញ្ចឹងធ្វើឲ្យអ្នកស្រុកអ្នកភូមិលងជ្រៅនឹងកាន់តែមានអបិយជំនឿកាន់តែខ្លាំងឡើងហើយគ្មានអ្នកណាហ៊ានទៅក្បែរវត្តនឹងទេហើយរៀងរាល់ថ្ងៃសិលឡើងគេតែងតែឮសំឡេងខ្មោចបងចាបនឹងឯងស្រែកឲ្យគេជួយស្រែកឲ្យមិត្តភ័ក្តិរបស់គាត់ឲ្យបងសុកនឹងជួយឲ្យតែយប់ម៉ោងប្រហែល12អីហ្នឹងគឺឮសំឡេងល្វើយចេញពីវត្តហ្នឹងហើយគ្មានអ្នកស្រុកអ្នកភូមិណាហ៊ានទៅរកកកាយអីកំណប់អីដូចគាត់ទាំងពីរអ្នកហ្នឹងទេបាទហើយនេះគឺជារឿងដំណើរតគ្នាពីដើមមកទេណាបងប្អូនបាទហើយដោយសារតែខ្ញុំបានស្ដាប់ទៅមើលទៅវាតំណងដែរអញ្ចឹងខ្ញុំក៏យកមកដើម្បីដំណើរតចែកជូនដល់បងប្អូនទាំងអស់គ្នានឹងបានស្ដាប់ទុកជាការកំសាន្តមិនតម្រូវឲ្យបងប្អូនជឿជាក់ទៅលើរឿងទាំងអស់ហ្នឹង 100% ទេសូមបងប្អូនជឿដោយការពិចារណាបាទហើយនេះគឺជារឿងរ៉ាវដែលបានកើតឡើងនៅក្នុងភូមិអន្លង់ជ្រៅដែលបងមិចគាត់បានធ្វើការចែករំលែកមកកាន់ខ្ញុំហើយរឿងហ្នឹងគឺគាត់បានស្ដាប់អំពីជីតារបស់គាត់នឹងដំណើរប្រាប់គាត់ដែរទេបាទហើយជាចុងក្រោយខ្ញុំក៏សូមថ្លែងអំណរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃស្ដាប់នៅរាល់រឿងអបិយជំនឿផ្សេងតាក់ទងទៅនឹងជំនឿអរូបីហើយបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បាន like ក៏ដូចជា subscribe channel របស់ខ្ញុំទេក៏សូមបងប្អូនទាំងអស់គ្នាជួយ like ជួយ subscribe ម្នាក់មួយដើម្បីជាកម្លាំងចិត្តនិងជំរុញឲ្យខ្ញុំនឹងស្វែងរកនៅរឿងរ៉ាវផ្សេងដើម្បីយកមកធ្វើការសម្រាយចែកជូនបងប្អូនទាំងអស់គ្នាបានស្ដាប់ជាចុងក្រោយក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបដោយសុខសុវត្ថិភាពគ្រប់ពេលវេលា